បាទយើងមកតាមដានពាក់ព័ន្ធជាមួយនឹងរឿងខ្មោចក្បាលដែលបានលេចនៅសមុទ្រចិនភាគខាងត្បូងហើយឥឡូវនេះបានក្លាយទៅជាសង្គ្រាមតវ៉ាប្រឆាំងគ្នារវាងមហាយចិនហើយនិងប្រទេសហ្វីលីពីនដែលកន្លងមកនេះគឺមហាយចិនក៏បានស្នើឬក៏មានការអំពាវនាវឲ្យហ្វីលីពីនហ្នឹងទៅស្រង់ក្បាលខ្មោចក្បាលនៅក្នុងសង្គ្រាមលោកលើកទី2ហ្នឹងចេញដើម្បីជាអ្វីជាផ្លូវមួយរបស់ទឹកដីរបស់ rich chen ប៉ុន្តែទោះបីយ៉ាងណាក៏ដោយสมมติនេះគឺមិនមែនជាสมมติមួយដែលត្រូវបានហ្វីលីពីនចាត់ទុកថាជាสมมติផ្ដាច់មុខមួយរបស់ចិនទេគឺสมมติចិនភាគខាងត្បូងនេះឥឡូវនេះយើងមកមើលរឿងរ៉ាវដែលប្រទេសចិនបានទៅទូជទាមទារម្ដងហើយម្ដងទៀតនៅក្នុងការដែលឲ្យប្រទេសហ្វីលីពីននេះស្រង់ខ្មោចកប៉ាល់លិសចេញជាមិនទាន់បើយោងទៅតាមសារព័ត៌មានរបស់ CNA បានចេញផ្សាយនៅក្នុងថ្ងៃនេះថា បាទីនេះថាបដីហ្វីលីពីនគឺលោក Ferdinand Marcos Jr. កាលពីថ្ងៃពុទ្ធមសិលមិញនេះក៏បានធ្វើការបដិសេធថាมันបានដឹងនិងក៏ធ្វើកិច្ចប្រំប្រែងអ្វីណាមួយជាមួយនឹងចិនដើម្បីអូ៎នីវីជាំបាំងដែលជួប គឿងមួយនៅសមុតចិនភៀកខាំងត្បូងដែលបាននឹងកំពុងបម្រើជាប៉ោះពោមយុធាជួរមុខមួយរបស់រដ្ឋភិបាលទីក្រុងម៉ានីលនៅក្នុងសមុតចិនភៀកខាំងត្បូងនោះទេហ្វីលីពីនក៏បានរះសារទុកតិហានមួយក្រុមតូចនៅលើនាវាចម្បាំងនៅក្នុងសម័យសង្គ្រាមលោកលើកទី2នៅតំបន់ថ្មប្រប្រាក់ទឹក ໂມມາຊុលທີ2ដែលស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរបស់ຟິລິပីនតែចិនបានអះអាងថាជាដែនទឹករបស់ខ្លួនកាលពីថ្ងៃច័ន្ទសប្តាហ៍កន្លងទៅនេះចិនបានចោទប្រកាន់ຟິລິပីនថាមិនអើពើទៅនឹងការសន្យាមួយរបស់ខ្លួនថានឹងអូសយកចេញនីវ៉ាដែលຟິລິပីនបើកទៅឲ្យជាប់គឿង តាំងពីឆ្នាំ1999កន្លងមកដើម្បីពង្រឹងការអះអាងទឹកដីនៅតំបន់ប្រទីងបតុងបំផុតមួយនៅសមុទ្រចិនភាគខាងត្បូងលោក마កូសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍តាមវីដេអូមួយថាខ្ញុំអត់ដឹងថាមានការរៀបចំឬកិច្ចព្រមព្រៀងដែលតម្រូវឲ្យហ្វីលីពីនអូនីវៀនេះ ចេញពីទឹកដីរបស់ខ្លួននោះទេហើយបើមានកិច្ចព្រមព្រៀងដូចនេះមែនខ្ញុំបោះចោលឬទុកវាជាមុខ្យនៅពេលឥឡូវនេះមន្ត្រីសន្តិសុខជាតិហ្វីលីពីនមុននេះបានសុំ អយចិនបង្ហាញនៅផុសតាងនៃការសន្យានេះមន្ត្រីរូបនេះបានសន្យារក្សាទុកនីវៀចេះចាប់នេះនៅលើតំបន់ទឹករៈនេះដដែលព្រោះវាគឺជានិមិត្តរូបនៃអធិបតេយ្យភាពរបស់យើងសូមបញ្ជាក់ថាចិននិងហ្វីលីពីនបានប៉ះសម្ដីគ្នាអស់រាប់ឆ្នាំមកហើយរឿងតំបន់ថ្មបប្រះទឹកនេះនឹងការប៉ះគ្នាចុងក្រោយបានកើតឡើងកាលពីថ្ងៃសៅរ៍ដោយហ្វីលីពីនចោតប្រកັນថាកង ມັນសមមតចិនបានបាញ់ទឹករារាំងມັນអោយនាវារបស់ខ្លួនបញ្ជូនស្បៀងទៅអោយទាហានឈរជើងនៅលើនាវាដែលជាប់គឿងនោះបាទនេះគឺជាព័ត៌មានថ្មីមួយទៀតដែលបានកំពុងតែមានការវាយប្រហារគ្នាដោយជាសង្គ្រាមនៅលើការ តវ៉ាគ្នារវាងប្រទេសចិនហើយនឹងប្រទេសហ្វីលីពីនប្រទេសហ្វីលីពីននេះត្រូវបានប្រទេសចិនចោទប្រកាន់ថាបានបើកនីវៀមកនៅក្នុងសមុទ្រចិនហើយធ្វើឲ្យកប៉ាល់មួយនេះជ op គឿងហើយមិនទៅណានោះទេហើយក៏បានយកទីតាំងនៃនីវៀចម្បាំងនេះគឺជាប៉មសម្រាប់ ការពីរនៅក្នុងអធិបតេយភាពដែនទឹកនេះហើយដោយឡែកសម្រាប់ប្រទេសហ្វីលីពីនវិញបានលើកថាបញ្ហានេះគឺជាអ្វីដែលនីវៀររបស់ប្រទេសហ្វីលីពីនពិតមែនហើយនីវៀរនេះគឺជាកន្លែងដែលត្រូវបានឈរជើងដើម្បីការពារ នៅដែនទឹករបស់ខ្លួនមានន័យថាមិនអោយប្រទេសចិនមកវាងទីនោះទេហើយឥឡូវនេះតំបន់នេះคล้ายទៅជាតំបន់ឬក៏คล้ายទៅជានីវៀនៃជួរមុខឬក៏កៅហៅព្រំដែនជួរមុខសម្រាប់តវ៉ាជាមួយនឹងប្រទេសចិនហើយក៏ជាការដាក់នៅទីតាំងឆឈើជើងរបស់ អធិបតីហ្វីលីពីនដើម្បីឲ្យកំណត់ច្បាស់ថាទឹកដីចាប់ពីកប៉ាល់នេះទៅកាន់អឺប្រទេសរបស់ហ្វីលីពីនគឺជាដែនទឹករបស់ប្រទេសហ្វីលីពីនហើយបើសិនជាប្រទេសចិនចង់ឲ្យហ្វីលីពីនដកនាវាចម្បាំងនេះចេញគឺมันអាចនោះទេពីព្រោះថាវាគឺជាដែនអធិបតេយ្យភាពរបស់ ປະເທດຟິລິປປິນហើយក៏ມັນແມ່ນមានກិច្ចສັນຍາຫນາຫນួយដែលປະເທດຈັນបានលើកឡើងថានឹងធ្វើການສັນຍາດໍາໃດນິວີນີ້ຈຶ່ງປີຕែនຕຶກនោះທີຈັ່ງທີ່បញ្ហាນີ້ມັນດັງថាតើຕែនຕຶກឬក៏គេហៅការສំຈອດນິວີດໍາបីបញ្ឈប់នៅទីនេះឬក៏ដាក់ឲ្យមានការគືងនៅទីនេះគឺជាបញ្ហាຫນួយ អាចនឹងមានការបង្កនៅអំពីសង្គ្រាមកើតឡើងដែរឬទេប៉ុន្តែកន្លងមកតាំងពីឆ្នាំ99មកដល់ពេលនេះគឺប្រទេសចិនមិនទាន់ហ៊ានធ្វើអ្វីឬក៏ការបាញ់កំតិចនៅនាវីនេះតាមអ្វីដែលខ្លួនហៅថាអធិបតេយ្យភាពរបស់ខ្លួននោះទេ ហើយនៅក្នុងពេលនេះហ្វីលីពីនក៏ចង់ដឹងដែរថាតើបើសិនជាប្រទេសចិនហ៊ានបង្កសង្គ្រាមកើតឡើងដោយសារតែការវាយប្រហារកំទេចនាវាចម្បាំងដែលឈរជើងហើយមានកងទ័ពនៅលើនាវានេះបន្តទៅទៀតនោះស្មើនឹងប្រទេសចិនបង្កសង្គ្រាម ប៉ុន្តែប្រទេសចិនមិនបានបាញ់កំតិចនីវៀនេះទេក្រន្តែមានការរាំងស្កាត់ទៅដល់នីវៀមួយចំនួនឬកប៉ាល់មួយចំនួនដែលដឹកស្បៀងដើមបីយកមកបញ្ជូនទៅឲ្យកងទ័ពដែលឈរជើងនៅលើនីវៀនេះ ចឹងហើយបានជាកឡងមកនេះនីវៀផ្នែកនីវៀដែលមានការរាំងស្ទះឬក៏ស្ទះផ្លូវរបស់ប្រទេសចិនបានធ្វើឲ្យមានការប្រទឹងប្រទេសគ្នាជាមួយនឹងកប៉ាល់ដែលដឹកស្បៀងរបស់ហ្វីលីពីនមកកាន់នីវៀឬក៏មកកាន់កាជូនមកឲ្យកងទ័ពនៅលើនីវៀចាស់នេះប៉ុន្តែឥឡូវនេះយើងសរុបសេចក្តីមកថាសង្គ្រាមនៃការដាក់ នីវៀសមចតឲ្យកាន់ទៅលើដែនសមុតរបស់ហ្វីលីពីននិងការប្តេញប្តុងរបស់ប្រទេសជិននេះបានคลាយទៅជារឿងដ៏ឈឺក្បាលមួយថែមទៀតថាតើចាំមើលប្រទេសជិនហ៊ាននៅក្នុងការកម្ចាត់នីវៀនេះចោលឬក៏យ៉ាងណា